តែតែចាំ Disco ថ្ងៃនេះយើងមកណែនាំ DMX controller អ្នកខ្លះគេហៅ Disco នេះឈ្មោះវា Disco 240អ្នកខ្លះហៅវាតែ240ទេតែគេហៅអ្នកខ្លះហៅ Disco 240ឬក៏ DM controller ប្រភេទនេះគឺអឺចង់បញ្ជាក់បងប្អូនដោយសារគាត់ឆ្ងល់ថានៅក្នុងកេសមានអីណាកេសវាមកគឺមានកេសស្នោបែបនេះបាទខ្ញុំឲ្យបងប្អូនមើលកេសស្នោនេះកេសស្នោបែបនេះមានលេខរបស់វាណា240 DMX ណាជាមួយនឹងខ្សែបងប្អូនណាខ្សែ power ខ្សែចូលភ្លើងហើយនឹងសៀវភៅណែនាំ user manual មួយប៉ុណ្ណឹងឯណាបាទហើយមកជាមួយនឹងម៉ាស៊ីនបែបនេះបាទនេះអា disco របស់យើងណា16 channel គេដាក់នៅក្នុងនេះហើយបាទបងប្អូនអាចមើលនេះទៀតបាននេះណាហ្នឹងគឺបានន័យថាយើងមានខ្សែ in out ចូលនេះចូល power រូបរាងវាគឺបែបនេះតែប៉ុណ្្នឹងទេបាទជាបងប្អូនអាចពិចារណាក្នុងការប្រើវាក្នុងករណីថាបងប្អូនធ្លាប់ប្រើប្រភេទនេះស្រួលប្រភេទនេះតែប្រសានៅក្នុងមួយបតុងវានេះយើងប្រើបានដល់ទៅបានន័យថាមួយមួយមួយ step របស់វានោះបាន40 step បើពេលយើង save នៅក្នុងមួយ channel ណាអញ្ចឹងល្អប្រើឲ្យស្រួលយើងចាប់ប្រើសម្រាប់ beam បាកែនអីចឹងណា4 10គ្រាប់ឯងប្រើប៉ុណ្្នឹងទៅគឺល្មមប្រើណាស្រួលប្រើហើយក៏មានភាពធន់ដែរ OK អរគុណច្រើនបងប្អូនមានសម្រាប់អារម្មណ៍អាចអញ្ជើញទេមកតេស្តផ្ទាល់បន្ថែមនៅអឺយើងគឺហាងរបស់យើង Bill Online Store ឬមួយក៏អាចទំនាក់ទំនងទិញតាមរយៈ online ណា OK អរគុណ។